រោយមានរឿងល្បីក្នុងបណ្ដាញសង្គមពាក់ព័ន្ធនឹងអ្នកអុកញ៉ាលេងនវត្រាពេលនេះអុកញ៉ាយឹមតាស្រង់ចេញមុខនិយាយថាចាចង់ដឹងថាតើលោកនិយាយបែបណាឲ្យលើយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាប្រិមិត្តជាច្រើនច្បាស់ជាបានដឹងហើយថាប៉ុន្មានថ្ងៃមុខនេះនៅក្នុងបណ្ដាញសង្គមមិនថា Facebook ឬក៏ YouTube នោះឡើយព័ត៌មានរបស់អ្នកអុកញ៉ាលេងនវត្រាកំពុងតែបាញ់ប្រហារជាខ្លាំងតាក់ទងជាមួយនឹងការធ្វើផ្ទះយឺតយ៉ាវដល់អតិថិជននិងរឿងចាស់ដែលកាប់ព្រៃឈើក្នុងនោះផងដែរគេក៏បានឃើញបុគ្គលល្បីៗនៅក្នុងបណ្ដាញសង្គមជាច្រើនបានចេញមុខការពារក៏ដូចជានិយាយអំពីអត្តចរិតពិតរបស់អ្នកអុកញ៉ាលេងនវត្រាផងដែរដោយឡែកងាកមកមើលអុកញ៉ាយឹមតាស្រង់វិញបន្ទាប់ពីមានរឿងរ៉ាវនេះលោកក៏បានបញ្ចេញមតិតាមរយៈបណ្ដាញសង្គមដែរថាខ្ញុំរស់នៅជាមួយអ្នកអុកញ៉ា 3-4 ឆ្នាំខ្ញុំមិនដាល់ឃើញអ្នកអុកញ៉ាមានបានដោយសាររោគស៊ីកាប់ឈើឬបោកប្រាស់នោះណាឡើយចុងក្រោយគេចោទគ្រប់រឿងថាលៀងលុយកហ្វក់ផងថាកាប់ឈើលក់ផងគោរហូតដល់ប៉ះពាល់ដល់សេដ្ឋកិច្ចបរិយក្តីសប្បុរសដែលអ្នកអុកញ៉ាតែងប្រាប់បុគ្គលិកថាត្រឹមអាហារ3ពេលរស់ទេយើងរកលុយបានជួយសង្គមជាតិខ្លះទៅតែភាពសប្បុរសធម៌ទាំងនោះកន្លងមកបងប្អូនជន់រួមជាតិខ្លះបែរជាចាត់ទុកជាការសម្ដែងនិងយកមុខទៅវិញពេលដែលអ្នកអុកញ៉ាកំពុងជួបបញ្ហាខ្លាំងជីវិតនេះពេលមានគេអបអរចង់មកចិត្តយើងចង់រួមការងារជាមួយយើងជួបសំថត់រូបពេលក្រលំបាកមានបញ្ហាគេផុសឌឺដងពេបជ្រាយខ្សឹបខ្សៀវសើចអ្នកស្គាល់ខ្លះអ្នកខ្លះអត់ដឹងរឿងពិតស្អីសោះហើយអើតាមដែរមេរៀនដែលជួបនាវេលានេះទោះអានសៀវភៅល្អ10000ក្បាលក៏មិនអាចប្រៀបស្មើបានដែរក្រោយអុកញ៉ាយំតាស្រង់ផុសបែបនេះក៏មានប្រិមិត្តជាច្រើនចូលខមមិនគាំទ្រការលើកឡើងរបស់លោកអុកញ៉ាយំតាស្រង់ផងដែរចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចៃមតិខាងក្រោមអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា